ជំរាបសួរបងបងទាំងអស់គ្នាតើបងបងណាខ្លះដែលរស់នៅទីជនបទឆ្ងាយឆ្ងាយដែលធ្វើឲ្យភ្លើងរត់រត់មិនដល់ឬក៏បងបងណាខ្លះដែលចង់ប្រើប្រាស់ជាមួយនឹង motor solar អញ្ចឹងបងសូមណែនាំជាមួយនឹង motor ស្នាមដៃបងនេះចំពោះ motor នេះផងដែរវាគឺជាប្រភេទ motor តម្លាក់ដងដែលប្រើប្រាស់ជាមួយនឹងថាមពល solar ហើយចំពោះ motor នេះផងដែរវាមានទំហំតួ96មីលីម៉ែត្រជាមួយនឹងកម្លាំង1.3គីឡូឬក៏1.75សេសហើយចំពោះ motor នេះផងដែរបរិមាណទឹកដែលវាបូមបានច្រើនបំផុតនោះគឺរហូតដល់9ម៉ែត្រគីបនៅក្នុង1ម៉ោងវារុញបានកម្ពស់ខ្ពស់បំផុតនោះគឺរហូតដល់71ម៉ែត្រហើយចំពោះ motor នេះផងដែរគឺយើងមានការធានារយៈពេល2ឆ្នាំទៅលើគ្រឿងបន្លាស់អញ្ចឹងបើសិនជាបងបងដែលចង់បាន motor ដែលប្រើប្រាស់ជាមួយនឹងថាមពល solar នេះគឺបងបងអាច comment នៅខាងក្រោមឬក៏chat ចូលទៅក្នុង page បានសូមអរគុណ។